ដើម្បីអបអរពិធីបុណ្យចូលឆ្នាំថ្មីប្រពៃណីជាតិខ្មែររកការជាវសម្រាប់ជូនពីបំពង់តម្លៃដើម $86បញ្ចុះ $76ការថែមជូនសាប៊ូអូលីវមួយដុំលោកអ្នកជួលសម្រាប់ជូនពី4កំប៉ុងតម្លៃដើម $172បញ្ចុះ $352ថែមជូនសាប៊ូអូលីវមួយដុំនិងហ្វូមមានមុខរត្រាំប្រអប់ពេញលីមរកការជាវគូស៊ីនីរីឬក៏រចនាកម្មមួយប្រអប់តម្លៃដើម $45បញ្ចុះនៅសល់$35ថែមជូនអូលីវមួយដុំរកការជួលគូស៊ីនីរីឬក៏រចនាកម្មមួយប្រអប់តម្លៃដើម$135បញ្ចុះនៅសល់$90ជូនសាប៊ូអូលីវមួយដុំនិងម៉ាជិត Sunscreen មួយព្រៀងៗ